អមរេចនិងរដ្ឋបន្តឹងការវិនិច្ឆ័យក្រុមហ៊ុនរបស់ខ្លួននៅចិនរដ្ឋាភិបាលរបស់ប្រធានាធិបតីអាមេរិកចូបៃដិនកំពុងពិចារណានិងសម្្រាត់រដ្ឋបន្តឹងលើច្បាប់វិនិច្ឆ័យនៅក្រៅប្រទេសរបស់ក្រុមហ៊ុនអាមេរិករួមទាំងការវិនិច្ឆ័យនៅប្រទេសចិនផងដែរអាមេរិកសង្ឃឹមថាការរដ្ឋបន្តឹង ច្បាប់វិនិយោគនេះអាចនឹងកំណត់អត្តភាពរបស់ជនក្នុងការទៅយកបច្ចេកវិទ្យាវិទ្យាដែលអាចបង្កើនសមត្ថភាពកងទ័ពចិននេះបេតាមសារព័ត៌មាន AP បានរាយការណ៍ដោយយោងសម្ដីរដ្ឋាភិបាលអាមេរិកទីស្ងកឹមថាប្រធានាធិបតី Joe Biden នឹងប្រកាសពីការរឹតបន្តឹងលើច្បាប់វិនិយោគនេះក្នុងគោលបំណងកំណត់ការវិនិយោគរបស់ ជຸດជាតិអាមេរិកក្នុងផ្នែកបញ្ជាការវិទ្យានឹងអាចយកទៅប្រប្រាស់ផ្នែកសម្ណស្សកិត្តដូចជាបញ្ជាការការវិទ្យាបង្កើនសមត្ថភាពกองទ័ពចំនួនក្រោយដែលវាជួយឲ្យប្រទេសចិនអាចបង្កើនសមត្ថភាពផ្នែកกองទ័ពផងដែរ ការរំດំតឹងច្បាប់វេនីយោគនៅក្រៅប្រទេសលើក្រុមហ៊ុនអាមេរិកនេះគឺជាការព្យាយាមចងក្រោយរបស់អាមេរិកដោយសម្ដៅទៅលើផ្នែកគំតបនិងបច្ចេកវិទ្យារបស់ចិនស្របពីសੰពន្ធភាពរវាងប្រធានាភំណាទាំងពីរដែលមានសេដ្ឋកិច្ចធំបំផុតលើពិភពលោកត្រូវបានរំខានដោយបញ្ហាផ្សេងៗឲ្យសੰពន្ធភាពអាមេរិកនិងចិនកំពុងតែតានតឹងថែមទៀតចងក្រោយគឺបញ្ហាអាមេរិកបានបាញ់បឡុងចិនឲ្យធ្លាក់ ដោយអាមេរិកបានលើកឡើងថាចិនបានបង្ខំប ალ ុងស៊ုပ်ការមកលើតានាកាសរបស់ខ្លួនដើម្បីព្យាយាមចាប់ប្រកាន់ថាចិនត្រៀមបញ្ជូនអាវុធទៅជួយរុស្ស៊ីក្រៅពីនេះការប្រកាសរិបបិង្ង់លើក្រុមហុនវេទនយុគគឺជាការគិតខំប្រឹងប្រែងមួយរបស់អាមេរិកគណៈកម្មាធិការទិញខាតដុល្លារឆ្នាំ2022កន្លងទៅអាមេរិកបានប្រើវិធីនានាក្រົບក្រងការនាំចេញដើម្បីកំណត់សមត្ថភាពរបស់ចិនពាក់ព័ន្ធទៅនឹងបន្ទះឈីបកម្ពិតខ្ពស់ដែលចិនអាចយកទៅបង្កើតអាវុធក៏ដូចជាបង្កើតសមត្ថភាពកងទ័ពផងដែរ ជម្រាបអធិបតីព្រះរាជានាយកសូមបញ្ជាក់ថាបាទនេះសូមអរគុណសូមគោរពលា